យើងត្រូវគិតមិនបានពុទ្ធថាអញ្ចឹងឃើញរូបឃើញរាងដោយពុទ្ធកើតជាកូនរបស់ព្រះបិតាពុទ្ធហ្នឹងហើយក៏មិនក៏ពុទ្ធប្រាប់ថាព្រះបិតាហ្នឹងមិនស្គាល់ពុទ្ធទេតាល់តាអ្នកស្ដាប់ធម៌យល់បិតាពុទ្ធហ្នឹងខឹងពុទ្ធណាព្រះបិតាហ្នឹងមិនស្គាល់កូនទេព្រះបិតាហ្នឹងមិនស្គាល់កូនទេកូនអញកើតមកតាំងពីកូនងារហូតដល់ធំប៉ុណ្ណាណៃត្រាស់ដឹងជាពុទ្ធហើយអញស្គាល់ម៉េចពុទ្ធថាអត់ស្គាល់ទេគ្មានអ្នកណាបានស្គាល់ព្រះពុទ្ធទេលុះត្រាតែបុគ្គលនោះគេបានស្ដាប់ធម៌ទើបដឹងថានោះជាព្រះពុទ្ធមានន័យថាម៉េចមានន័យថាសបកហ្នឹងមិនទើបដឹងថានោះជាព្រះពុទ្ធមានន័យថាម៉េចមានន័យថាសបកហ្នឹងមិនព្រះពុទ្ធទេសបកហ្នឹងជាសលាយតនៈទៅយល់ទេគឺវិញ្ញាណនោះដែលជាព្រះពុទ្ធតើវិញ្ញាណនោះយកស្អីទៅមើលយកភ្នែកទៅមើលព្រោះវាអត់មានពីណាអាចសំដែងធម៌នឹងបានទេល្អិតល្អន់ណាស់ឧទានឡើងអូយព្រះសម្មាសម្ពុទ្ធហើយលុតជង្គង់ថ្វាយអង្គុំហ្មងព្រោះគេបានព្រោះវាអត់មានពីណាអាចសំដែងធម៌នឹងបានទេល្អិតល្អន់ណាស់ឧទានឡើងអូយព្រះសម្មាសម្ពុទ្ធហើយលុតជង្គង់ថ្វាយអង្គុំហ្មងព្រោះគេបានស្គាល់ព្រះសម្មាសម្ពុទ្ធស្គាល់ព្រោះអីថាព្រោះស្ដាប់ធម៌យល់ដូចគ្នាជាមួយពូគ្មានពីណាបានស្គាល់ពូទេគ្មានពីណាបានស្គាល់ពូជាអ្នកមានបុណ្យទេលុះត្រាតែបុគ្គលនោះបានស្ដាប់ធម៌ដែលពូនឹងសំដែងសារជាថ្មីនឹងបំភ្លឺឡើងវិញសារជាថ្មីនឹងយល់ទៅនឹងអាសង្ឃលេងវាថាម៉េចវាថាពូនឹងទោះថាគេស្ដាប់ធម៌នឹងយល់តាមគាត់បានគាត់នឹងព្រមគេទៅនៅខាងគាត់អញមិនមែនឲ្យហាយស្ដាប់ធម៌ហើយឲ្យយល់តាមអញទេឲ្យយល់ថាខុសឬត្រូវយល់ទេអញសំដែងនឹងអញច្បាស់ណាស់ក្នុងខ្លួនអញដឹងថាពាក្យរបស់ព្រះពុទ្ធទាំងអស់ហ្នឹងនៅក្នុងកម្ពីហ្នឹងលោកសង្ឃទាំងអស់គ្មានពីណាយល់បានទេគាត់នៅបដិចសមុបាទមួយហ្នឹងក៏អត់យល់បានដែរអញមកបំភ្លឺឡើងវិញមកបំភ្លឺការយល់ហ្នឹងអាពាក្យហ្នឹងនៅតរាលតាវាបាត់អាការយល់ហ្នឹងអញ្ចឹងបានខ្ញុំនិយាយថាដូចព្រះសម្មាសម្ពុទ្ធអញ្ចឹងបុគ្គលដែលបានស្ដាប់ការបំភ្លឺឡើងវិញនៅធម៌ហ្នឹងរបស់ខ្ញុំយល់ទើបដឹងថាខ្ញុំជាអ្នកមានបុណ្យយល់តាស្ដាប់ធម៌នឹងមិនយល់មិនដឹងថាខំវាសនានឹងជាអ្នកមានបុណ្យឬអត់ទេប្រជាប្រដ្ឋខ្មែររាល់ថ្ងៃនេះគឺវាអត់ច្បាស់វាថាខ្ញុំឈួតហេមិនឈួតទេយល់ហើយដល់ថាអ្នកមានបុណ្យអ្នកមានបុណ្យម៉េចបើថាទឹកលិចលោកហើយឃើញលិចបើថាខ្លួនឯងព្រមរសាលោកបានឈានហើយឃើញមិនបានឈានអានឹង
ដឹងសមតិសច្ចៈមានន័យថាវិញ្ញាណប្រើទ្វារទាំង5ដើម្បីដឹងមិនមែនវិញ្ញាណប្រើទ្វារទាំង5នាំយកព័ត៌មានត្រូវមាក់តែជាព្រំនរសាលោកនោះល្មិចបានថាតែជាព្រំនរសាលោកនោះល្មិចបានថាទឹកលិចលោកនោះមើលចិត្តខំវាសនាដោយការគិតយល់នោះមើលយល់មើលយល់ដំណើររឿងក្នុងចិត្តនោះថាយ៉ាងម៉េចបានស្រេចថាទឹកលិចលោកនោះដល់ពេលគិតទៅគិតទៅយល់អ្នកមានបុណ្យមករែងយកសត្វមានសិលគឺសត្វមានទ្វាមโนហ្នឹងចុះមករែងយកតាអ្នកមានសិលមានសិលគឺវិញ្ញាណវិលត្រូវមាក់ចុះមករែងយកតាអ្នកមានសិលមានសិលគឺវិញ្ញាណវិលត្រូវមាក់ដឹងដោយគិតហេតុផលយល់មិនដឹងសមតិទេដឹងតាមទ្វាទេយល់ទេសត្វណាដែលមិនជួយខ្លួនឯងទេវាដឹងតាមទ្វាហ្នឹងអានឹងដឹងងាប់ហើយចាំមើលចាំមើលរូបព្រំហ្មងមើលឃើញរូបប្រពុតហ្នឹងមិនស្គាល់ប្រពុតទេមើលឃើញរូបប្រពុតហ្នឹងមិនស្គាល់ប្រពុតទេហើយមើលអញបានឈានហ្នឹងអញបានឈានហ្នឹងដឹងតែអញបានឈានហើយ 100% ហើយដឹងតែអញបានឈានហើយប៉ិនអញខុសពីប្រពុតណាប្រពុតត្រាស់ដឹងធម៌បានឈានណាត្រាស់ដឹងធម៌រួចបានមកសំដែងប្រាប់ហើយបុយលមនុស្សចំណែកអញវិញធម៌នឹងមានរួចស្រាប់ហើយតាយល់ទេមិនអញទៅត្រាស់ដឹងអីបើមានហើយអញ្ចឹងអញបំភ្លឺតិចដល់ចប់ឈានហ្មងហើយចាំមើលឈានខកពេលាខកពេលាយល់ហើយតាអ្នកណាមិនយល់ធោះដល់ពេលទឹកលិចលោកមកដល់ងាប់ហ่าងាប់ដោយសារអីដោយសារអំវិញងាប់ដោយសារអំវិញក្នុងពេលឥឡូវហ្នឹងគឺវាអំវិញថាខ្លួនវាជាសត្វមានអារម្មណ៍ថាខ្លួនវាជាសត្វមានខ្លួនជាសត្វតាមពិតវាគឺជារបស់មួយដែលមានវិញ្ញាណតាវិញ្ញាណមិនសត្វទេវិញ្ញាណវាដឹងតាមផ្នែកឃើញអញ្ចឹងទៅវិញ្ញាណវាដឹងតាមច្មោះធំក្លិនអញ្ចឹងទៅមិនសត្វធំក្លិនទេវិញ្ញាណធំក្លិនយល់ទេវាអត់ដឹងថាខ្លួនវាជាអីដល់វាវិញតាំងឥឡូវហើយនេះចាំបាច់ដោពោលមកមកបានវិញតាំងពេលឥឡូវដែរនេះមោហៈតាំងពីឡើយដែរនេះហើយមើលអ្នកវិទ្យាសាស្ត្រថាដោពលមក GPS GPS ហ្នឹងកន្លែងអាប្រអប់ប្រាប់អីប្រាប់កន្លែងប្រាប់កន្លែងណាកន្លែងណាកប៉ាល់ហោះចុះកន្លែងណាកន្លែងណាយល់ទេវាប្រាប់ទីកន្លែងវាថាដល់ដោពលមកគឺ GPS នឹងវិញអស់ដោតកើតដឹងចុះទៅណាអីទៅណាកបហនធ្លាក់ពេញមេឃយល់ហើយហើយអញប្រាប់ហើយប្រាប់ទៀតណាថាក្នុងលោកនេះអត់មានធាតទេដែលអញឃើញប្រអប់ GPS ហ្នឹងធាតប៉ុន្តែនឹងជាការដឹងរបស់វិញ្ញាណប្រើទ្វារទាំង5ទេប៉ុន្តែការពិតជាខ្សែកម្លាំងទេអើគ្រាន់តែជាខ្សែកម្លាំងប៉ុណ្ណឹងផងវិញ
តំនតខ្សែកំឡុងអាចប្រែជាដឹងទីនោះហាដោះដោពលមកវាវិញប៉ុណាយល់ទេវាវិញតាំងពីលើហើយហ្នឹងខ្លួនវាជាវិញ្ញាណសោះវាវិញតាខ្លួនវាជាសัตว์មានអារម្មណ៍តាខ្លួនវាជាសัตว์ហើយមើលវាវិញរាល់ថ្ងៃមើលបើខ្លួនវាជាសัตว์វាប្រឹងរស់ស៊ីអត់មានបានអីហើយទុកដាក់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 ក្នុងភ្នែកមនុស្សឯងក្នុងអារម្មណ៍គិតយល់របស់ហ្នឹងឯងគិតមើលឃើញអាណាយកលុយទៅដាក់ធនាគារទុកដាក់ទុកដាក់ទៅមកជីឡានទៅមកមកស្ពីលុយទៅដាក់ទុកចុះដាក់ឡើងក្នុងព្រែកមនុស្សអញអញឃើញតែអញកំពុងតែលេចលក់ហើយអញរៀបដេកហើយហើយវានោះគឺថាវែងរៀបចំទុកដាក់របស់របរនោះអត់ព្រមដៃពោះនេះលើកទៅទៅនេះទៅទៅនោះខ្លាចគេលួចវាវែងដឹកនាំចុះលុយចូលធនាគារប៉ុណ្ណេះបើប្អូនស្រីអញផងអត់ស៊ីបាយទេលេបតាំងមាត់ឆ្អែតមកឃើញលុយធនាគារវាឡើងយល់ទេសត្វអនត្តាសត្វអនត្តាមានន័យថាជាវិញ្ញាណមួយនិងសបកមួយសបកអត់មិនមនុស្សទេអាវិញ្ញាណនឹងគិតឲ្យគិតឲ្យសបកនោះសបកនឹងគ្រាន់តែសាកថ្មតើសម្រាប់សាកថ្មឲ្យសបកគឺស៊ីស្លៀកពាក់ជំរកស្នាក់នៅហើយមាននេះមានលើសពីអាហ្នឹងយល់ទេមានលុយធនាគារមិនចេះតិចអាហ្នឹងចេះតែចង់បានទៀតចង់បានទៀតវិញហ៎ហើយនឹកឃើញដល់វិញ្ញាណទៅមើលអាឯងដេកហើយឯងដេកមិនលក់សោះឃើញតែវាអសិបអសបអសិបអសបគិតជប់គិតជប់គិតជប់ខ្លាច់បាត់លុយវាហ្នឹងយល់ទេដល់ទៅដល់ប្រែដល់នរោអញ្ចឹងហើយក្នុងភ្លើងទៀតក្នុងភ្លើងទៀតវាច្រឡំវានោះអញ្ចឹងមិនថាប្រែឃ្លានណាស់ដល់ពេលវាមកតាមនៅលោកអារម្មណ៍វាកំពុងឃ្លាននោះដល់ពេលដល់ឋាននៅលោកសបោស៊ីតតាមងសបោធម៌សម្បត្តិនោះកាយទុកកាយទុកធនាគារនោះអញឃើញអាណាជីឡានទៅធនាគារអីអូអញមើលទៅវិញយល់ទេសំខាន់គឺមិនមែនលុយធនាគារទេសំខាន់គឺវិញយល់ទេមានលុយធនាគារប្រមាណក៏ដោយបើហើយអត់វិញដូចអញអត់វិញអញកាន់លុយចេញពីធនាគារមកគេដែរប៉ិនអញអត់វិញបើអញត្រូវការដីអញនឹងលក់ទៅយល់ទេយកលុយមកធ្វើការងារទៅបើអត់ត្រូវការទេដីនឹងកវាត់ចោលទៅដីមែនណាក្នុងអារម្មណ៍យល់បងដីមែនណាវាគ្មានត្រូវការអីជាប់ច្បាក់នឹងអានឹងទេមានន័យថាអញកាន់របស់ដែលគេជាប់ច្បាក់ទាំងអស់ហ្នឹងអញអត់វេទេអញចឹងអត់បញ្ហាទេអត់មានមោហៈទេយល់ទេមុនគេបំផុតគឺវង្វេងតែខ្លួនឯងជាសត្វហ្នឹងយល់ទេគឺស្ដាប់ធម៌យល់ឲ្យដឹងថាខ្លួនឯងជាវិញ្ញាណហ្នឹងយល់ទេតាមវិញអានឹងហើយគឺនៅក្នុងអវិជ្ជាហើយបើប្រពុតផងកែហេកុំនិយាយជាមួយវាវាឈួតទេនៅក្នុងអវិជ្ជាទេយល់ទេអង្គុយនិយាយក្បែរវាយូរវាហៅឯងទៅកឋិនឡឡប់ឡអង្គុយនិយាយយូរទៅស្អីស្អីណាណៃអាមិនធ្វើកឋិនហ្នឹងទៅធ្វើអីធ្វើអីយេស៊ូវទៅតាមយេស៊ូវទៅអាមិនតាមវិជ្ជាសាស្ត្រទៅតាមវិជ្ជាសាស្ត្រទៅឡប់ណា
ដល់ពេលយើងប្រើការគិតដឹងរហូតយល់ហើយមិនប្រើភ្នែកទេប្រើតជាទេតជាគ្រាន់តែយកព័ត៌មានទេយកមកគិតដឹងរហូតគិតថាផលឲ្យយល់យល់ថាវាជាស្អីវាជាស្អីលប់មិនអីមិនមកអញ្ញឹមដើរចេញពីវាមកហើយសង្ហៃមនុស្សសង្ហៃចុំនឹងចុំអូជន់ណាស់ខាប់ទឹកខាប់អីហើយបោះឆ្នោតរើគ្នាទៅដឹកនាំប្រទេសទៅទៅលប់ទាំងអស់គ្នាទៅយល់ទេអញ្ចឹងបានប្រពុតថាកាលណាអ្នកសាប់ធរយល់ទើបអ្នកឃើញតថាគតឃើញគិតឃើញហ៎គិតឃើញតថាគតដូចគ្នាជាមួយពូជាអ្នកមានបនវគ្គនឹងគឺវិញ្ញាសាវាគឺថាអ្នកស្គាល់អ្នកមានបនទេយល់ទេតើអ្នកស្គាល់អ្នកមានបនទេប្រពុតប្រាប់ថាអ្នកណាស្គាល់ប្រពុតតើតអ្នកនឹងយល់ធោះភពប្រពុតជាខ្សែវិញ្ញាណជាកម្លាំងសុទ្ធហើយប្រាជ្ញាដឹងមើលអត់ឃើញទេយល់ទេតើគិតយល់បាត់ដឹងថាអូអ្នកសំដែងធោះនេះបើមិនប្រពុតទេសំដែងមិនបានទេអើដូចគ្នាអញយល់ទេតើស្ដាប់ធោះដែរអញបំភ្លឺឡើងវិញហ្នឹងយល់ហើយបាត់ដឹងថាអូយអត់មានណាំភ្លឺបានទេអ្នកមានបនហើយយល់ទេត្រង់នឹងអាសង្ឃលេងវាចោតអញថាឲ្យតែគេតាមខ្លួនបើគេតាមខ្លួនថាគេយល់ធัวគេល្អមិនចង់ទេស្ដាប់អញហើយបើថាខុសរកឃើញខ្លាញ់ខុសរកឃើញមកអញមិនឲ្យហែងយល់តាមអញណាយល់ហើយហែងតាមអញក៏បានទៀតយល់ហើយទោះតែហែងយល់តែហែងមកថាគ្រប់ត្រូវអញមិនបានទៀតអញមានត្រូវការអីឲ្យហែងគ្រប់ត្រូវអញត្រូវការហែងយល់ឲ្យបានទៅជាប្រយោជន៍របស់ហែងទៅយល់ហើយអញគ្មានត្រូវការគ្រប់ត្រូវពីហែងទេអញស៊ីតបាយ3ពេលទេយល់ហើយអញត្រូវការអីការគ្រប់ត្រូវពីហែងយល់ហើយយកមកធ្វើអីវាដឹងបុព្វយុត្តវាដឹងបច្រាអារម្មណ៍ត្រឹមត្រូវយល់ហើយអញអត់ចង់បានប្រយោជន៍ពីមនុស្សសោះវាថាអញចង់បានប្រយោជន៍ពីមនុស្សវាដឹងបច្ច្រអារម្មណ៍ដឹងបច្ច្រអារម្មណ៍ដឹងបុព្វយុត្តមើលលោកសង្ឃណាមួយសំដែងពីបុព្វយុត្តសំយុត្តនឹងមិនអត់ទេយល់ហើយអានឹងធំណាមេរៀនប្រពុតធំណាអាដឹងបុព្វយុត្តដឹងសំយុត្តហ្នឹងណាសួរអខ្ជាមើសួរបុត្រវងមើសួរគូសភាពមើអាណាដឹងសំយុត្តស្អីបុព្វយុត្តស្អីខ្សែវិញ្ញាណដឹងបច្ច្រាយល់ហើយដឹងបុព្វយុត្តគេចង់ជួយសោះវាថាគេចង់ទៅរំខានវាវាដឹងបច្ច្រាចុះយល់ហើយដល់ចកីវានិយាយថាមន់ណាក៏ដោយឲ្យតពងលើស្រូវសត្វតស៊ីស្រូវទាំងអស់វាថាអញ្ចឹងជាមួយ LDP អញក្តៅណាថាកូនអញ្ចឹងណាវាថា LDP ហ្នឹងណាដូចមន់អញ្ចឹងអ្នកណាក៏ដោយឲ្យតពងលើស្រូវស៊ីស្រូវទាំងអស់គ្នាយល់ទេកាន់លុយកូរ៉េស៊ីលុយកូរ៉េកាន់លុយអីស៊ីលុយហ្នឹងអ៊ីនៅ LDP អញ្ចឹងយល់ទេដល់វាជួបអាកឹងបាងវាហៅស៊ីមើកំបាំងវាថា
ណែកំបាំងឯងមន់ពងលើស្រូវវាតៃស៊ីស្រូវទេមិនស្មោះត្រង់មើលខ្ញុំទេណាកំបាំងវាត្រូវត្រូវវាសើចវាថាបងចិត្តគីអញក៏ដែរបងចិត្តគីអញក៏ដូចតែមន់ណាបើពងលើស្រូវស៊ីស្រូវដល់គ្នាដែរអើអញស៊ីស្រូវដល់គ្នាហើយផឹកស៊ីជាមួយគ្នាទៅសត្វតារោប្រយោជន៍តខ្លួនងហើយវាចង់យកអញ្ចឹងយកមកបដូចយើងវាថាយើងចង់ដែរអាត្រង់នោះហើយដែលពូនិយាយថាសត្វដែលមានវិញ្ញាណបប្រយុទ្ធហ្នឹងវាអត់មានបញ្ញាគិតដឹងចិត្តគេដែលខុសពីចិត្តវាទេយល់ទេបញ្ញាគឺសមត្ថភាពរបស់ខ្សែវិញ្ញាណគិតហេតុផលហើយយល់ដឹងចិត្តគេតាមដំណើររឿងតាមដំណើរពិតរបស់ចិត្តគេមិនយកចិត្តខ្លួនឯងទៅស្លឹងគេទេមិនខ្លួនឯងគិតថាខ្លួនឯងហ្នឹងបើគេឲ្យកាន់លុយស៊ីលុយអាមន់ពងលើស្រូវស៊ីស្រូវអាដល់ពេលអញ្ចឹងដើរចោលគេគ្រប់គ្នាថាអញ្ចឹងដែរអាហ្នឹងអត់មានបញ្ញាទេអត់មានបញ្ញារឿងក្បាលណាស់រឿងក្បាលម៉េចរឿងក្បាលថាវាមានបញ្ញាមើលចិត្តគេយល់ដល់ចកានឹងបបយុទ្ធទាំងអស់មីប្អូនស្រីអញហ្នឹងក៏ចឹងដែរអញថាថ្ងៃយើងខុសទេយើងទៅទេបើវាគិតដឹងថាបងឆ្លាតជាងវាវាអង្គុយស្ដាប់បានហើយយល់បានហើយប៉ិនអត់ទេតែអញថាវាចេះវាប្រកាច់ញាញ់ប៉ិនសួរថាអញឆ្លាតជាងថ្ងៃអត់វាថាឆ្លាតជាងប៉ិនឆ្លាតជាងវាមានគិតដឹងហ៎បើគិតដឹងថាអញឆ្លាតជាងមិញដល់ពេលអញនិយាយថាវាមិនស្រួលចេះចំមិញក៏មិនអង្គុយស្ដាប់អញឃើញវិបយុទ្ធត្រឡប់តលិនគ្មានដឹងអីទេគ្រាន់តែវិបយុទ្ធនេះអាសវៈកំឡុងធ្វើភ្លើងអនុខ្លាំងធ្វើទឹកប៉ុណ្ណេះប៉ុណ្ណោះប៉ុណ្ណេះប៉ុណ្ណោះវិបយុទ្ធដូចតែគ្នាទេយល់ទេប៉ុណ្ណាខ្លះវិបយុទ្ធកំឡុងធ្វើភ្លើងទៅអាខ្លះវិបយុទ្ធកំឡុងធ្វើទឹកទៅទេវតាមច្ឆាទិដ្ឋិព្រហ្មច្ឆាទិដ្ឋិទៅយល់ទេមិនដឹងអាណាទេដឹងអាណាខ្លះទេប៉ិនដឹងតែទឹកលិចលោកមកដឹងអង្វែងងាប់ទាំងអស់យល់ទេអាងាប់ហ្នឹងធូរទេអាវល់វល់ក្នុងវាវត្តសង្សារទីនោះឥឡូវមកជួបអញហើយមិននៅទៅស្ដាប់មិនយល់ទៀតដល់ពេលមានព្រះសម្មាសម្ពុទ្ធត្រាស់ដឹងមកសមណភូវាស្ដាប់ហ៎ហាព្រហ្មឆាតិសេហ្នឹងមិនមកស្ដាប់ទេគេហោះអង្គើមេឃមកស្ដាប់មិនក៏វាមិនស្ដាប់ដែរថាទៅមកវល់ភ្លោកនរោទិតទៅមកចុងយល់ហើយថាវារឹងក្បាលពេកបើអញវិញថ្ងៃមើលគំរូអញហើយមើលគំរូអញតអាចកែណានិយាយក៏អញស្ដាប់ដែរមិនដោយអាណាំផ្សេងគេនិយាយមកធ្វើអីណាលុយអូច្រឹកអញ្ចឹងលុយច្រឹកខំវាស្នាច្រឹកមានលុយរាប់លានច្រឹកលុយអញ្ចឹងពេលគេនិយាយមកស្ដាប់ចេះអានឹងច្រឹកលុយយល់ហើយចម្រឹកវាចេះចម្រឹកបាត់សាហ្នឹងតាំងពីកើតមករហូតដល់លើមិនដែលស្គាល់លុយ1000ដុល្លារផងគឺថាគ្រាន់បានហ្នឹងបានសាច់សតាសាច់សយងតាអាលាហាមមិនដែលស្គាល់លុយ1000ដុល្លារប៉ុណ្ណឹងហូតតែផាស់ស្អាប់ហ្នឹងលាហាមហ្នឹងហូតផាស់ស្អាប់ហើយបើមិនបានលុយគ្រប់គ្រាន់សម្រាប់ចាយមួយថ្ងៃទេដឹកអីវ៉ាន់អនឡាញហ្នឹងហើយធ្វើ
ឯងកតែនកតើតអីណាមកអង្គុយទន់មកអញធ្វើរឹកអីចឹងអូយបើអញកូនបើកូនអញវិញយកបាយជើងវាយក្បាលពុកអាភ្លើយល់ហើយកូនដល់លោកកៃក៏ហែងមិនដល់គេដែរលោកកៃនឹងគេមានលុយជាងអានេះយល់ហើយអារបស់ដែលហែងឲ្យតម្លៃហ្នឹងគេលឹមមានលុយជាងហើយហែងធ្វើអីធ្វើឯងគ្រាន់បោជាងគេទៅអង្គុយខ្ទើនចឹងហែងធ្វើលប់ទេអានាំផ្សេងលប់ទេមិនចរិតអ្នកមានទេមិនលោយទេចឹកអ្នកលោយមិនចង់ទេចរិតនឹងឆ្លើយបាត់សាគ្មានដឹងចល់អីទេនយោបាយក៏អញលើដែរបើអញចូលគណៈបាប្រជាជនណាអញត្រូវធំមកបានភ្លាមមកអានាំផ្សេងទៅមិនបានទេយល់ទេស្អីក៏ហែងអន់ជាងអញណាមានស្អីអត់ច្នាប់ជាងហូតតែភាសាហ្នឹងអញថាបាយអញស៊ីមិនមានវីតាមីនស្មើអាចអញទេអាចអញស៊ីអាចអញមានវីតាមីនលើបាយអញស៊ីទៀតយល់ទេធ្វើអញណាស់ឆ្លើយមកវូធម្មបាលកុមារកាត់ក្បាលព្រំអាចអាចអាចមិនស្គាល់ភ្នំមិនស្គាល់តបោកឆ្លើយខុសរបៀបគ្រាន់តែអាសាំងលេងវាប្រភ្លឺវានោះវារាប់អានយកមកឲ្យបានស៊ីបាយស៊ីទឹកស៊ីមន់អាំងមន់អីកាប់មន់កាប់ដាក់ចានដាក់អីយកមកស៊ីអូគឺស៊ីឡើងហៀតាមមាត់តាមអីឡើងប្រផ្លែកប្រផ្លាក់អើយមើលតែអញខ្ពើមណាអញមិនដឹងតែមិនទេហងក្នុងជីវិតអញដូចស៊ីក្តាមមើលក្តាមសមុទ្រតែអស់ពីស៊ីប៉ុណ្ណឹងដល់ពេលអាសរឿននោះវាថាអញស៊ីម្ដងតែវាអស់រាប់រយអញសមោះហើយវិស័យស៊ីមិនវិស័យរូបវិស័យសัตว์រូបភពទេសัตว์រូបភពមានកាមណាអត់មានពងកដរប៉ុណ្ណឹងព្រមទាំងអស់ដូច្នេះអាកាមរាគៈនឹងគ្មានទេរាគៈសัตว์កើតមកកាមរាគៈកាមរាគៈឃើញរបស់គេបានកាមរាគៈគ្មានទេសត្វព្រំមកយល់ហើយគ្មានកាមរាគៈទេវាធ្វើការបានធ្វើការព្រោះវាមានប៉ិនវាអត់ស្រីឃ្លានអាកាមរាគៈអាកាមរាគរាគៈរាគៈយល់ហើយវាអត់មាននោះទេហើយវិស័យស៊ីចុកមិនវិស័យមីកផារីទេស៊ីម្ដងចានតម្រៀបជួរគ្នាឡើងលិចក្បាលអញ្ចឹងទៅជប៉ុនទៅអីអូស៊ីឡើងតម្រៀបជួរគ្នាប្រែតែមកឃ្លៀននោះឃ្លៀនអញបាយស៊ីមកកូនចានចកស៊ីមិនអស់ទេហើយទាំងអស់ហ្នឹងអ្នកធ្វើបាយអញស៊ីបានតែឃើញអញបានស៊ីបាយមកកូនចកមកកូនចានចកហ្នឹងអោចងាប់ហើយអញគ្មានឃ្លៀនទេអាវិស័យស៊ីហើយនឹងវិស័យកាមហ្នឹងគ្មាននៅក្នុងរូបភពទេហើយចូលព្រំស្ដាច់ព្រំទៀតអកនតកព្រំទៀតទៅស៊ីអីមិនយល់ទេមិនវិស័យអញទេវិស័យកាមវិស័យស៊ីនេះមិនវិស័យព្រំទេយល់ទេរូបព្រំមានតែរូបទេអត់មានកាយទេកាយគឺបាត់តែឈឺយល់ទេកាយបាត់តែឈឺចេះឈឺក្បាលចេះលហើយចេះអីចឹងកាយមានកាយ
អានោះមានតែរូបទេវាអត់ល្ហើយវាអត់ឈឺទេវាអត់ឈឺក្បាលទេវាអត់ស្រួលនឹងសបកទេយើងស្រួលសបកគេច្បាច់គេអីដៃអីចឹងទៅស្រួលហ៎វាអត់មានកាយទេកាយកាមភពហ៎មិនហៅប្រពុតហៅរូបភពវាមានតែរូបទេឲ្យហែងមើលឃើញចេះប៉ិនវាអត់សោយអារម្មណ៍តាមកាយទេវាសោយអារម្មណ៍តាមបេះដូងវាមួយតិចយល់ហ៎សត្វសុកតេភពវិសុកហើយវិសុកមិនស្អីវិសុកបែដងមួយហ្នឹងតិចស្រាប់ហើយនឹងឈាមពណ៌ក្រហមវាហ្នឹងកក់ក្តៅយល់ទេវិសុកពីរហ្នឹងហើយតែពេលណាសុកឲ្យតែមានរបស់សុកហ្នឹងតិចខងងប់អាយុវែងហ៎ហើយសុកច្រើនពេកហ្នឹងគេស្រួលគេច្បាច់ទៅសុកទៅធុំក្លិនធុំអីមកសុកទៅសុកសុកច្រើនមកពេកដល់ពេលអញ្ចឹងវាត្រូវមានសួតមានប្រមាត់មានកលៀនមានស្អីដើម្បីឲ្យបានសុខនោះដល់ពេលមានច្រើនពេកទៅវាឈឺច្រើនឈឺច្រើនអាយុខ្លីអញ្ចឹងហេតុផលយល់ទេហើយបើព្រមអត់មានសុខតាមបងក្តយតាមស៊ីតាមអីច្បាច់ស្រួលអីអត់មានទេយល់ទេវាសុខតែបែដងវាមួយត្រជាក់ហើយនឹងសុខតាមអាឈាមវានឹងកក់កក់ក្តៅដឹងមនោសញ្ចេតនាអញ្ចឹងມັນអញស្គាល់ពាក្យមនោសញ្ចេតនាច្បាស់ណាស់មកយល់ដល់ពេលមកមនុស្សលោកហ្នឹងគេប្រើពាក្យមនោសញ្ចេតនាអើយមនោសញ្ចេតនាអាចអាចអីទេມັນតាំងស្គាល់មនោសញ្ចេតនាផងដោយឥឡូវបលិះអីយកយកលុយយកអីបងបងបងតាមមនោចេតនាគ្នាមនោចេតនាមនោចេតនាយកលុយគ្នាតាមនោចិនណាបងយកមិនបានណាយកនោចិនណាដឹងស្អីនោចិនណានោះមេតាមេតានឹងប្រែថាស្រឡាញ់កណាប្រែថាអណិតយល់ទេអាស្រឡាញ់នោះអត់ទាំងស្គាល់អាស្រឡាញ់មេតានោះផងមនោសញ្ចេតនាមនោសញ្ចេតនានឹងអីមេតានោះយល់ទេមេតាកណាមុទិតាអបេខាអំបោព្រំយល់ទេមិនថាកូនព្រំទាំងអង្គអបេខាបារមីទេអបេខាបារមីមានន័យថាអបេខាគ្រប់ខណៈទាំងអស់ហើយវាមិនមែនគ្រប់ខណៈទេយល់ទេវាមានអវជោខៈចូលខ្លួនម្ដងៗអញ្ចឹងដែរប៉ុន្តែវាមានខ្សែវិញ្ញាណអត់អញជាគូលហើយជួនកាលចូលអញម្ដងអញ្ចឹងទៅមកវិញចូលអញម្ដងមកវិញយល់ទេវាជាគោលអបេខាហ្នឹងអំបោព្រំហើយអំបោវាគឺមេតាកណាមុទិតាអបេខាប៉ុន្តែគ្រាន់តិចច្រើនតិចច្រើនតិចច្រើនប៉ុន្តែមានអាធិធហ្នឹងគឺទាំងអស់អំបោព្រំអកណិតកាព្រំហ្នឹងមករែងយកជួយគ្រួសារវាណាជួយគ្រួសារព្រំនោះនៅសល់តែពូជពងវងក្សត្រានោះដីស្មើតំណាលក្ខនោះយល់ទេអាពួកប្រាជ្ញពួកអីពួកអាវិញ្ញាណវិបយុទ្ធទាំងអស់គឺអត់ជួយបានទេយល់ទេអញ្ចឹងបានថាវគ្គនឹងគឺជាវគ្គប្រឡងប្រឡងថាតើអ្នកស្គាល់អ្នកមានបនទេយល់ទេដើម្បីស្គាល់អ្នកមានបនបានវាតើតើអ្នកស្ដាប់ធម៌
ដែលអ្នកមានបុណ្យនឹងបំភ្លឺឡើងវិញយល់ហើយអញទប់អាសង្ឃលេងណាមិនមែនឲ្យហែងយល់តាមអញទេឲ្យហែងយល់ថាខុសស្មាច់ត្រូវម៉េចបានអញដឹងថាត្រូវយល់ហើយអញនិយាយនឹងបញ្យល់ធម៌ពុទ្ធអញដឹងត្រូវធម៌ពុទ្ធធម៌ដែលពុទ្ធត្រាស់ដឹងថាត្រូវយល់ហើយអញ្ចឹងអញឲ្យជំរឿទៅហើយថាខុសត្រង់ណាត្រូវទៅត្រង់ណាប៉ិនអញដឹងថាអញត្រូវទេយល់ហើយអញ្ចឹងបានវាទៅហើយវិញវាថាអូគ្រាន់តែគេទៅចែករកខុសរកត្រូវមិនបានដែរអានាំផ្សេងហ្នឹងគេឡើងនិយាយទៅចែករកខុសរកត្រូវមិនបានដែរអញថាទៅចែករកខុសរកត្រូវមិនបានទេហើយវាថាអូគ្រាន់តែគេទៅចែករកខុសក៏ត្រូវមិនបានដែរអញថាបានប៉ិនជាមួយហើយមិនបានទេព្រោះហើយអត់ស្គាល់ខុសអត់ស្គាល់ត្រូវខុសយ៉ាងម៉េចក៏មិនដឹងត្រូវយ៉ាងម៉េចក៏មិនត្រង់មិនដឹងគេឲ្យហេតុផលទៅឃើញថាឯងខុសហើយមិនព្រមយល់ហើយអញ្ចឹងហើយទៅស្លាប់ធរសិនទៅឲ្យយល់ថាខ្លួនឯងជាអីឲ្យបានខ្សែវិញ្ញាណអត់អញនឹងសិនទៅអានឹងមកទៅចែករកខុសទៅមើលអញបានណាយល់ហើយបើហើយស្លាប់ធមមិនទាន់យល់ទេហើយចង់ទៅចែករកខុសរត់ត្រូវទាំងហើយមិនយល់ថាម៉េចខុសម៉េចត្រូវប៉ុណ្ណាយល់ហើយនិយាយទៅចែកតែម៉េចក៏ស្លាប់មានមិនបានដែរ100លានផែនដីទៅមុខទៀតក៏ទៅចែកជាមួយពួកវាមិនកាត់កាអីដែរយល់ហើយហើយសិនតែអញខ្លាចអាធមមកបោកក៏មកអញខ្លាចអញហៀមហាននិយាយអញគិតគូវែងឆ្ងាយណាស់ខ្លាចបើអញមានខ្មាស់គេងាប់ហើយអាអ្វីដែលវាមោទនភាពហ្នឹងលុយកាក់មោទនភាពមុខមាត់ក្នុងសង្គមមុខមាត់ក្នុងសង្គមក៏អញគាត់បើជាងឯងលុយកាក់ក៏អញមានច្រើនជាងឯងដល់អាសង្ឃលេងវាថាពូមានលុយមកពីណាជួយហើយដឹងហើយតើនៅស្រុកខ្មែរអ្នកមានលុយជាងគេបំផុតគឺអ្នករកស៊ីផ្នែកអចលនវត្ថុមិនចឹងគឺមានអាសាដីហ្នឹងយល់ហើយអ្នកមានលឿនជាងគេបំផុតគឺរកស៊ីអាហ្នឹងហើយរកស៊ីអាស្អីស្អីមិនមានលឿនទេដូចដីអញហ្នឹងអញទិញមហិតា4,500ឯងយល់ហើយអាខាងមុខក៏4,500 30ហិកតាខាងមុខហ្នឹងនេះ12ហិកតាម៉ាន42ហិកតាដល់ពេលឥឡូវមហិតា100,000ណាហាម៉ាន4លានជាងហើយអញ្ចឹងបានអញយកទៅដាក់ប្លង់យកទៅដាក់អាជីងយកទៅដាក់ឈ្មោះអាជីងអាជីងយកទៅដាក់ធនាគាររួចយកលុយបាន350,000ឲ្យទៅវានោះតំបងដៃវាដាក់ប្លង់តូចតូចខ្លះតើវាដាក់យកលុយបាន4-10,000អី50,000អីអញ្ចឹងហើយដល់ពេលវាចង់យកឲ្យគ្រប់350,000ណោះដល់ចង់យកគ្រប់350,000អាសិតនោះណាអាទ្រពប្រចាំធនាគារនោះវាអត់គ្រប់ដល់ពេលអញ្ចឹងឲ្យសុំអាជីងសុំអញហ្នឹងមិនសុំអាជីងទេសុំអញហ្នឹងយកដីហ្នឹងទៅដាក់ប្រចាំដល់អញដាក់ដីហ្នឹងផ្លឹបគឺគេដកប្លង់អស់វិញមានន័យថាម៉េចមានថាដីនេះវាធំមានតម្លៃ350,000គេព្រមយកឲ្យហែកដកប្លង់អាទូវិញអស់លេងនៅសល់តែប្លង់អញយល់ហើយហើយសួរឡើងពូស៊ីអីអាសង្ឃលេងពូស៊ីអី
ឃើញឃើញអ្នកមានចង្កេះរស់ស៊ីវិស័យដីធ្លីហ្នឹងហើយហើយដីអញមណ្ឌលគិរីអញទិញតាំងពី2003 75,000ហ្នឹងឥឡូវឡើងប្រមាណមករាថ្ងៃមុនគេឲ្យ200ហើយអញទាំងងាត់ផងហើយ2ហិកតាកន្លះគិតប្រមាណអាហ្នឹងមិនវិស័យដីធ្លីហើយដីអញឲ្យចង្កេះអីអីហ្នឹងដីកពើហ្នឹងដីកន្លះហិកតាហ្នឹង50-60លានហ្នឹង50,000ហ្នឹងសត្វតែវិស័យដីធ្លីចាស់ទាំងអស់ហើយអញរកស៊ីស្អីផ្សេងទៀតណាដែលចំណូលជាប្រចាំហែងក៏ដឹងដែរអញរកស៊ីលក់អីលក់អីលក់អីមកកណ្ដោទៀតឡើងសួរពូស៊ីអីពូបានលុយមកពីណាចុយអញនេះក៏ឆ្លើយមែនចុងតើតាដើរអ៊ូតទេហែងអញមិនចេះអ៊ូតយល់ទេដូចរឿងឲ្យលុយគេអញ្ចឹងឲ្យលុយគេ2-3,000អីខ្ញុំអួតអំនឹងអញ្ចឹងអញឲ្យលុយគេម្ដង20,000-30,000អញតែអួតទេមនុស្សនៅក្បែរគ្នាអញ្ចឹងអញ្ចឹងហ្នឹងដឹងថាអញឲ្យលុយណាផងព្រោះអញមិនចង់អួតទេអញឲ្យនឹងមិនអញឲ្យចង់អួតទេអញឲ្យព្រោះអញមើលឃើញវានោះអញគិតឃើញវាវាអត់ដល់ពេលអញបានឲ្យហើយបានឲ្យហើយធូរចិត្តអញហើយអញមិនបានទៅអួតអីដូចសំនឹងស៊ីគេថាមានណាស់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 អញវាធុញពេកអាមានណាស់មានណាស់អញថាមានប៉ុន្មានគេថាមាន700,000អញចំនួន2003នោះអញមាន700,000ហើយណាបើអញអួតណាហើយអញទិញដីម្ដងគ្រីនោះ7,500ឯនោះហើយសំនឹងស៊ីហ្នឹងស្មានតែអត់លុយឈរឈ្មោះតំណាងរាជបានអីហា20,000ជាងអញចាយលុយដូចកដាស់តាំងពីជំនាន់នោះម៉េះមានលុយអត់លុយមានលុយអត់លុយមានលុយអត់លុយដីនៅមុខតាស្ដាប់ក្បែរតាស្ដាប់ទេបាញ់ណាដី6-10,000ណាអញលក់អញត្រូវការទៅកំពង់សោមអញត្រូវការលុយអញហៅគេមកយកភ្លាមតែលហ្វូនថាអញលក់ដីយក5,000មកឲ្យអញភ្លាមគេយកអត់ភ្លាមអញលក់ដីដូចលក់ដូចលោកមាសលោកពេជ្រចឹងអញអត់លោកយូទេហេតុអីបានអញមិនលោកយូព្រោះអញលោកថោកយល់ទេដល់ចឹងគេដឹងគ្រប់គ្នាគេដឹងហើយគេដឹងថោកហើយហាងឆេងវា6-10,000លោក90,000ហឹងអីគេមិនទិញអញប្រាប់ទៀតណាអត់មានតថ្លៃតតថ្លៃមួយម៉ាត់អញលៃលោកឡើងហើយយកលុយមកឥឡូវអញត្រូវការទៅកំពង់សោមអញចុងបានអញវាហិនហោចអស់ទៅគឺថាលក់មកបាន4-5,000បាន4-10,000បាន7-8,000អញចាយខ្ទេចចាយតែ LV ហ្នឹងបងរត់យោទៅបងស្អីទៅអញទៅខ្ទេចលក់ដីថាគ្មានសល់ទេដីអញទិញតាំងពីជំនាន់អញរលុយបាននោះ70,000នោះយល់ហើយហើយអញមានរហូតមកដល់ឥឡូវមិនមានធម្មអញណាហ៊ីហោទៅដល់បងប្អូនអញទៀតយាយម៉ែម្នាក់ដីគាត់នៅរងថ្ងៃភ្នំពេញថ្មីនោះប្រហែល7,000,000ណាគាត់សុំអញនោះ20,000នោះដេញដេញនោះទៅសួរអីមើអញឲ្យគាត់ទេនោះកាច្រើនអញមាននោះគាត់ដេញដេញនោះហើយដល់ពេលធ្វើផ្ទះហ្នឹងអញធ្វើឲ្យអស់50,000មិនអញទៀតយល់ទេប៉ុន្តែអញមិនចេះអួតវាមិនចេះអួតយល់ទេ
ដល់ពេលលឺសំនឹងស៊ីគេមានលុយពេកមានលុយពេកអញសួរមានម៉ានមាន70,000អើ70,000ហ្នឹងមកគ្រួសារអញ70,000ដែរប៉ុន្តែអញម្នាក់ឯងអញនិយាយតាំងពីនៅអលីភីហើយអាសាំងលេងមកសួរពូមានលុយមកពីណាលោយោលុយគេជំនាន់ទឹកលេងលោកហ្នឹងងាប់ហើយគេថាពូយោលុយពូអលីភីហ្នឹងចូលលុយចូលអីហើយលោកឲ្យលោកឲ្យតែធ្វើការគណៈបកអីបន្តិចហ្នឹងចូលលុយខ្ញុំចូល10រៀលដែរខ្ញុំចូល20រៀលដែរខ្ញុំអូយលុយចង់ចង់អញមើលទៅហូយកាលណាបានចាយទេមកវេទិកាបានវេទិកាធំបាន2000យកមកអញចាយចាយឆ្លន់ចូលគ្នាមកតបានលោកសង់ចង់អស់យកមកទិញកាមេរ៉ាពាក់កោធ្វើលុយធ្វើអីអីអូយអញមិនស្រីនងទេហ៎លុយអញពេញពេញកបោកទៅតាំងពីជំនាន់ទៅអាមេរិកណាតាំងពី2003អ្នកអាមេរិកណាអញឲ្យចាយលុយអញទេដើរទៅអញឲ្យលុយចាយហ្មងលុយកាន់លុយអញដេកអូតែលហ្មងទៅដេកឡាស្វេហ្គាសសិតអញចេញលុយទាំងអស់អញទៅម៉ាទិតអាដំបងដៃទៅទៅព្រឹកល្ងាចមកវិញព្រឹកអីអឺទៅម៉ោង3តោះអាមេរិកម៉ង3ផឹកឡើងម៉ង9មកវិញអញមិនចេះនៅទេសោកនងគ្មានមនោសញ្ចេតនាដល់ពេលទៅបន្ទាប់ទេទៅទៅមកទឹកនោះនឹងទៅលើកទី1ទៅលើកទី2អញភ្លេចដល់ពេលទៅលើកទី2បានមកទឹកចាយលុយអស់10,000ថាអញចាយលុយនោះក្ដាស់តាំងពីយូរអញ្ចឹងมันមានមានក្រក្រក្រមានមានមានក្រអញតែអញ្ចឹងថាមានដល់ក្រដើរខ្ចីលុយគេនោះថាក្រដូចមានមិនសល់មួយក្រដែរយល់ហ៎ដូចអាសាំងលេងវាថាពូបានលុយមកពីណាវាចង់និយាយថាម៉េចហ្នឹងវាចង់និយាយថាអញធ្វើ LDP ហ្នឹងគេចូលលុយ10រៀល20រៀលសំបាន1000 2000អញយកមកគេហើយឥឡូវវាថាអាដល់ពេលលុយកូរ៉េហ្នឹងអញបានលុយជាង2លានហ្នឹងហើយលុយគេរត់ទឹកលេចលោកមកបាន20លានហ្នឹងវាចង់ថាអញបានលុយអញ្ចឹងអញ្ចឹងអញចង់អសោចទេនឹងនិយាយថាម៉េចអញដល់ពេលអញចោតចង់ពេលអញខ្ជិលបកាយខ្ជិលអីទៀតណាវាចង់ទៅសោចយោហូហេតុពេកអាលុយកូរ៉េហ្នឹងអញប្រាប់ហើយប្រាប់ទៀតថាកុំមកពាក់ព័ន្ធជាមួយនឹងអញអញមកយកហើយអារឿងយកបាក់តេរ៉ូស៊ីនេះមួយអើយយយយយយយចាចាចាអត់ទេកុំយកបាក់តេរ៉ូស៊ីអញរស់ស៊ីតែខ្លួនអញទេយល់ទេអញរស់ស៊ីទិញដីលូដីអញធ្វើនេះធ្វើនោះអីទៅបានលុយយំមកយកមកដាក់អលីភីទាំងអស់ជីវិតអញនឹងអលីភីទាំងអស់យល់ទេអញសុំតែមួយបាយស៊ីទេរាល់ថ្ងៃដីហ្នឹងបើសិនណាជាអលីភីណាគេឲ្យអញវិញអញនៅមិនសុខទេនេះអញខ្លាចគេយកវិញយល់ទេអញនៅមិនសុខទេលំមោះគូតងាប់ដីគេយល់ទេតើដីអញទៅមិនសុខមកកូននៅសុកតាមងយល់ហើយអញមិនមែនប្រងនៅដីនឹងទេទូចណាស់10ហិកតាមក30បន្តិចណាស់បើអញដឹងថាប្រងនៅនឹងអញទូបីខាងខាងការអញទិញនឹងខាងខាងគេលក់8000ហ្នឹងអញទិញ4500ហ្នឹង8000ក៏អញទិញដែរឲ្យបានធំមកកូននៅយល់ហើយប៉ុន្តែអញមិនប្រងនៅនឹងទេនឹងអញមករាល់ដងវាស្អោ
អញចង់នៅកំពតហ៎82ហិកតានោះអញចង់គ្រោងទុកនៅនោះហើយទៅនៅពោសាត់ចិត្ត100ហិកតាទៀតអញផងនៅនោះអញប្រុងធ្វើផ្ទះធ្វើអីជើងភ្នំឲ្យកូននៅនោះមួយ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 រាងស្អាតអូសប្បាយនៅចង្វល់ប៉ណ្ណកម្មវារៀបចំមកនឹងតោះតាបានយល់ហើយហើយអាសាំងលេងនិយាយឡើងថាពូក៏បានលុយមកប៉ុណ្ណាម៉ែអញអត់មានពូចអញអត់មានចាំឈូកជុងទេលបរស៊ីចាំជីវិតសัตว์ជួញដូរចុងហ៎អញអត់មានរស៊ីចុងទេបាត់ស្រាបាត់អីចុងហ៎ស្រាអំពលគេហ៎ឲ្យគេស្វឹងរាល់ថ្ងៃពូចហៃឯងពូចចុងហ៎ពូចមីស៊ូជីឯងមីជើង3ឯងពូចចុងហ៎យល់ហើយពូចម៉ែអញថ្លៃធ្នូណាពូចកសិករយល់ហើយពូចស្ទូងស្រូវយល់ហើយអត់មានជួញជីវិតគេអញ្ចឹងទេអញ្ចឹងជ្រូកជួញជីវិតគេណាបើអញ្ចឹងដើម្បីស៊ីមិនអីទេអញ្ចឹងធ្វើមុខរបរលក់អូយបាត់ស្រាខុសធ្ងន់ណាពូជវៀនទេលេងមកសួរឡើងពូបានលុយមកពីណាអូអញបានលុយប្រហែលអញហៅហែងមកចុះមជីហ៎ហាអញមានលុយប៉ុណ្ណេះប៉ុណ្ណោះចុះមជីមួយហែងហ៎គ្រាន់តែអញប្រចាំប្លង់ដីពីហ្នឹងយកលុយឲ្យហែង350,000ណាហែងគួរដឹងឲ្យបានលុយមកពីណាហើយប៉ុន្តែខ្វាក់ខួរយល់ទេវាប្រកែកទៀតឥឡូវវាថាអត់មានពាក់ព័ន្ធអីជាមួយអញទេចុយនៅ highway និយាយច្បាស់ទេអញថានៅ highway ហ្នឹងអញថាអញគ្រាន់តែឲ្យប្លង់ហែងប្រចាំទេហើយប្រចាំមកបានលុយ350,000ហើយយកទាំងអស់ទៅលុយនោះដូច្នេះហើយត្រូវបង់ធនាគារប្រចាំខែនោះព្រោះលុយនោះហើយយកទៅអញឲ្យតែប្លង់ដីទៅប្រចាំទៅយល់ហើយប៉ុន្តែហើយមើលមើលអញបង់រាល់ខែយល់ហើយអញបង់រាល់ខែលុយ350,000អញបង់បង់ធ្លាក់នៅសល់28,000យល់ហើយហើយមានបង់ណាអញបងអញបងរហូតតើវាឆ្លើយតែមិនអីខ្ញុំបងខ្លាចដែរតើនេះអាខ្លាចដែរតើនេះយល់ហើយអានឹងពាក់ព័ន្ធហើយអញថាល្មិចបានបងខ្លាចអញ្ចឹងធ្វើបងទាំងអស់បានត្រូវយល់អត់អានឹងអានឹងវាឆ្លើយតែមិនទៅដល់សារមិននឹងតារាការឥឡូវស្អែកនឹងផង់ទៅតើវិញតតថ្លៃតឡាការនឹងអត់តតវ៉ានៅតឡាការនឹងយល់ទេឥឡូវអញគិតអញ្ចេះនិយាយឲ្យដាច់ស្រាច់គឺថាប៉ណ្ដឹងវាពីបត់ក្បត់ទំនុកចិត្តក្បត់ទំនុកចិត្តនឹងតផងមួយបានហើយពួកផងរស៊ីចូលវាទៅមកទៅមកទៅមករាល់តាទឹករាល់តែខែនឹងយល់ទេទៅមកទៅមកហើយផង់នឹងវាមានលុយតាក្រេនោះយកទៅចូលហ៊ុនចូលហ៊ុននឹងថាមិនត្រូវទៀតអ่ะចូលហ៊ុនមិនបើអាសាំងលេងមានលុយមរៀលផងយល់ហើយវាបានលុយនឹងលុយខ្ចី LDP នឹងហ៎យល់ហើយប៉ុន្តែឡើយថាភិកហ៊ុនទៅចោះភិកហ៊ុនទៅចោះភិកហ៊ុនដំណើរការរស់ថ្ងៃតាយល់ហើយសាក់ថ្ងៃមួយហ្នឹងវាចង់ឲ្យយើងលែងចូលវាបិទទ្វារលែងឲ្យយើងចូលហ្មង
អានឹងគាត់ក្បត់ទំនុកចិត្តដោយសំអាងទៅលើសាលានឹងឈ្មោះវាយល់ហើយមិននឹងយោបល់មកពីអាណាគេទេយោបល់មកពីអាណាំសែងអាណាំអីហ្នឹងអាពូអត់ហ្នឹងវាឃ្លានលុយណាស់វាមិនដែលស្គាល់លុយហ៎បើជាប់គុកប៉ណ្ដឹងចាញ់ទៅជាប់គុកអាសង្លេងទេបើបានមិនមិនវាដែរយល់ហើយអញ្ចឹងវាឲ្យអាសង្លេងបដិសេធនឹងវានឹងអាណាទេនឹងមេធាវីវាអាណាំសែងអាគ្នាវាណាឲ្យយោបល់ទេមុនដំបូងណាយោបល់នឹងយោបល់អាសង្លេងតាវីហើយមិនមែនយោបល់បងស្រីវាទេមុនដំបូងអញហៅអលីភីដែលធ្វើការជាមួយវាទាំងអស់ដែលជួយធ្វើការវាតាំងពីប្រព័ន្ធអ៊ីនធឺណិតអីប្រព័ន្ធនៅក្នុងសាលាអីហ្នឹងសត្វអលីភីអ្នកធ្វើទាំងអស់យល់ហើយរហូតដល់ខ្សែផ្កងខ្សែបាវាឯងជួយលុយវាទៅនឹងវាថាខ្ជិលលុយទៅធ្វើសាលាវាមិនយកធ្វើសាលាយកធ្វើខ្សែផ្កងទៀតយល់ហើយតាំងខ្សែផ្កងនោះក៏អលីភីតាំងសាលាខ្លះនោះក៏អលីភីដល់ពេលអញហៅក្មេងៗអលីភីមកវិញអញហៅសាំងលេងលេងបានហើយអញហៅក្មេងៗមកវិញមកវិញវាអស់មនុស្សធ្វើការដល់អស់មនុស្សធ្វើការវាដឹកចិត្តវាដឹកចិត្តវាប្រាប់វាមេសសេងមក private message ណា private message ជាសំឡេងមកផងហ្នឹងថាសូមឲ្យផងទៅជួបវាកាត់ឈ្មោះសាលាហ្នឹងទៅដាក់ឈ្មោះអាជីងក៏បានដាក់ឈ្មោះផងក៏បានដាក់ឈ្មោះពីណាក៏បានដែរយកសាលាហ្នឹងទៅវាថាទៀតសាលាហ្នឹងបើលក់ក៏មិនបានថ្លៃប៉ុន្មានដែរគឺវាចង់និយាយថាម៉េចវាចង់និយាយថាសាលានឹងធ្វើអស់ច្រើនណាស់អញ្ចឹងវារស់ស៊ីខាតហើយវាចង់រត់ចោលបំណុលឲ្យផងអ្នកទទួលខុសត្រូវយល់ហើយឲ្យដឹងពីអារម្មណ៍វាគឺវាចង់រត់ចោលបំណុលយើងរស់ស៊ីទៅខាតសុំទៅតែខ្លួនទេយល់ហើយទៅតែខ្លួនហើយមិនទៅតែខ្លួនទៀតលុយវាដែលចងការពីក្រៅមក 55,000 វាសុំយកទៀតយល់ហើយហើយវាຕົកបំណុលជាង2លានណាហើយនឹងបំណុលដែលវាទៅខ្ចីលុយធនាគារតៃវ៉ាន់នោះ 600,000 នោះវាຕົកឲ្យផង់តោះអាជីងនឹងតោះអ្នកសងបំណុលទៅវាចោះតែខ្លួនពីអ្នកបងស្រីវាទេវានិយាយចឹងយល់ហើយកាលនោះតែថាវាល្អឲ្យមកយើងគឺវាចង់រត់ចោលបំណុលទេយល់ទេវាថាសាលានឹងលក់មិនបានថ្លៃប្រមាណទេហើយក៏មិនលក់បានឆាប់ដែរយល់ទេមានន័យថាវាដឹងថាបំណុលច្រើនណាស់ប៉ុន្តែបំណុលវាតែ 55,000 តែវាចេញចងការខ្លួនវាជាមួយអ្នកក្រៅ LP វាសុំយកហើយអាបំណុលយើងមកកណោជាង2លាននេះវាឲ្យផង់អ្នកទទួលខុសត្រូវស្រាប់តែបានបន្តិចក្រោយមកទៀតដឹងអាណាឲ្យយោបល់ហីកុំឲ្យសាលាតាគេយើងយកតំងទៅហើយយើងបដិសេធថាគ្មានពាក់ព័ន្ធមួយណាមកទៅរួចបំណុលទាំងអស់2លាននោះអញ្ចឹងបានវាត្រឡប់មកក្រោយវិញត្រឡប់មកយកសាលាទាំងវិញហើយវាថាយើងគ្មានពាក់ព័ន្ធអីជាមួយវាទេឥឡូវអញថាផង់ទៅប្រដឹង
ទៅប្តឹងពីវាក្បត់ទំនុកចិត្តព្រោះផងរស់ស៊ីជាមួយវាទៅមកទៅមកយល់ហើយហើយវាមិនឲ្យគេចូលមិនក្បត់ទំនុកចិត្តហើយមានសលែងចំផោះតាងហើយមានហេតុមានអាឡែងថាគេរកផោះតាងហើយយើងផោះតាងហ្នឹងមិនហេតុផលទេណាផោះតាងណាអាវានិយាយជាមួយអញក៏ផោះតាងដែរមិនហេតុផលទេយល់ហើយផោះតាងផោះតាងដែលវាផ្ញើសលែងមករកយើងហ្នឹងគឺផោះតាងហ្នឹងគឺផោះតាងតែហែងដែលបញ្ជាក់ថាសាលាហ្នឹងជារបស់យើងយល់ហើយឥឡូវថាមិនជារបស់យើងក៏ចោះទៅចោះក៏របស់ចូលហ៊ុននេះដែរយល់ហើយហើយហែងមិនបាត់សាលាមកឲ្យគេចូលអាហ្នឹងក្បត់ទៅមុខចិត្តយល់ហើយផោះតាងសលែងវាផ្ញើមកឲ្យយើងហើយនឹងផោះតាងច្រើនណាស់តាំងពីផងសុំសុំច្បាប់សាងសង់សុំអីតាំងពីដំបូងដែរឈ្មោះផងឈ្មោះអញ្ញៃអញ្ញៃវាខំលុបលុប account លុប message វាផ្ញើមកផងពីយូរណាស់ហើយនោះលុបទាំង message វាផ្ញើមកជីងលុបទាំងអស់ខូចហ្មងលុបមិនអស់ច្រើនងំដឹងតែណាតែនេះខ្លះប៉ុន្តែឥឡូវប្តឹងដាច់ពីករណីករណីទី1គឺករណីក្បត់ទំនុកចិត្តមានន័យថារោស៊ីជាមួយគ្នាមួយផងចង់យកតែឯងដល់ករណីទី2ប្តឹងពីរឿងវិជ្ជបលុយជាពាក់លុយនឹងច្រើនណាស់ច្រើននេះណាស់តាំងពីអញដឹងពីអីទៅយល់ទេប៉ុន្តែអញឈ្មោះជីងទេដីនឹងឈ្មោះជីងទេទាំងពីរនឹងអញ្ចឹងអាចិញចេញប្តឹងទៅអាចិញមិនប្តឹងពីក្បត់ទំនុកចិត្តទេប្តឹងពីជាពាក់លុយហើយម្សងយល់ទេហើយយើងឲ្យជំរឿវាពីរនឹងណាគឺទី1វាយកសាលាហើយឲ្យលុយមកយើងមកលុយជាពាក់អទី2បើវាមិនអញ្ចឹងទេវាយកលុយដែលវាជាពាក់គេ 50,000-5,000 ហ្នឹងហើយចេញទៅដូចវានិយាយនឹងទៅបំណុលទាំងអស់នៅលើសាលាហ្នឹងណាគឺយើងសងទាំងអស់យើងរឿងថ្មបាក់ទៅយើងមិនចង់យកជំនឿហ្នឹងឯណាហើយវាថាយើងចង់ទៅប្លន់សាលាវាថាអញមិនចង់យកទេសាលាហ្នឹងមិនចង់យកទេអាដុំថ្មហ្នឹងយល់ទេអញចង់តែបានលុយអញជាង2លានមកវិញទេយល់ទេបើបានលុយអញកាត់ឲ្យខ្លះទៀតយល់ទេយក1លានខ្លះទេយល់ទេអញខ្ជិលឲ្យតែបានលុយមកអញចង់បានស្លានទេយល់ទេទៅជាឯងចង់ប្លន់ស្លាវាអីអីណាណៃអញទៅចង់បានស្លាហ្នឹងប៉ិនបើហាយគ្មានលុយមានលុយសងទេយកស្លាហ្នឹងឥឡូវផងល្ងាចហ្នឹងទៅអាជីងទៅទៅដល់ប្រាប់មេធាវីច្បាស់លាស់ថាយើងចង់ប្តឹងអញ្ចឹងតើកើតអត់ប្តឹងទី1ប្តឹងវិវាក្បត់ទំនុកចិត្តផងមិនក្បត់ទំនុកចិត្តអាជីងក្បត់ទំនុកចិត្តអ្នកខ្ចីលុយទេក្បត់ទំនុកចិត្តអាផងយល់ទេផងឲ្យស៊ីជាមួយគ្នាយូរយូរទៅឲ្យកាន់សពគ្រប់ឲ្យមីស៊ូជីនឹងកាន់ចំណូលកាន់អីអីសពគ្រប់មកពីកូរ៉េមកពីកូនសាមមកពីកូរ៉េអីអីចូលវាក្បត់ទំនុកចិត្តលែងឲ្យយើងចូលសាលាហើយវាថាយើងគ្មានប្រពន្ធអានឹងធំណាក្មួយធំអានឹងគុកយល់ទេហើយអានឹងមានផោះតាងសពគ្រប់ទាំងអស់បង្ហាញជាទៅផោះតាងហើយមានផោះតាងច្រើនទៀតដែលយើងមិនចង់និយាយនៅពេលហ្នឹងឲ្យវាដឹងយល់ទេគឺថាគ
េឃើញផោះតាងនឹងគឺដឹងថា 100% លើសផោះតាងដែលវាផ្ញើសលេងមកទៀតបញ្ជាក់ថាវានឹងយើងរស៊ីជាមួយគ្នាមិនថាសាលានឹងរបស់យើងទេណាថាយើងនឹងវារស៊ីជាមួយគ្នាហើយហេតុអីបានវាមិនឲ្យយើងឡើងសាលានឹងបើយើងទៅរាល់ថ្ងៃនឹងអានេះមកពីដោយសារយើងដាក់ឈ្មោះសាលានឹងសាលាវាវាក្បត់ទំនុកចិត្តយើងអានឹងប្តឹងពីបាត់ក្បត់ទំនុកចិត្តទៅសួរមេធាវីបញ្ជាក់ទៅនឹងថាយើងប្តឹងពីបាត់ក្បត់ទំនុកចិត្តតែផង់មួយទេយល់ទេប្តឹងវាហើយទី2បានពួកអ្នកវាជ្ពាក់លុយយល់ទេអានឹងប្តឹងភាសាទៀតប្តឹងរួមជាមួយគ្នាក៏រួមទៅប្តឹងអីក៏ប្តឹងទៅប៉ុន្តែកុំយកអាក្បត់ទំនុកចិត្តហ្នឹងដាក់មកអាជីងអីអត់ទេគឺថាក្បត់ទំនុកចិត្តតើវាជាមួយផង់ទេយល់ទេកាលពីមុនឲ្យផង់ចូលរាល់ថ្ងៃមិនឲ្យផង់ចូលឯស្លារបស់យើងហោស៊ីចូលគ្នានោះយល់ទេដល់ពេលឥឡូវវាថាសាលានឹងអត់មានពាក់ព័ន្ធមួយផង់ទេក្បត់ទំនុកចិត្តទេហើយអាពួកអ្នកចូលរួមបាតកម្មអស់ហើយដឹងរឿងអីដែរហាហើយមកបាតកម្មជាមួយអាសង្លេងដែលបាតកម្មមិនឲ្យយើងចូលសាលាថាយើងទៅប្លន់សាលាវានេះអញ្ចឹងហើយអត់ដឹងខ្យល់អីយល់ទេហើយហើយមកបាតកម្មអារឿងអត់ដឹងខ្យល់អីហ្នឹងគណៈបកប្រជាជនគេក្តៅកាហាយអញ្ចឹងអញ្ចឹងញាប់សំរងស៊ីស្របធ្វើគេអាមិនដឹងខ្យល់អីវងបាតកម្មចុះតោះឥឡូវប្រាប់ពីមិនដឹងខ្យល់អីហ្នឹងទៅគេមកផ្លាត់គេដឹងហ่ะចាប់ហើយដាក់គុកឲ្យបានបើអញបានឈានអញចេះតែនឹកឃើញថាអញបានឈានពីយូរមកហើយអញគិតទៅអញ្ចេះទៅអញ្ចោះទៅអញថាអញបានឈានដល់ពេលឥឡូវបើអញដឹងថាអញចិត្តភាំងកែអមវាល្មិចហើយសាច់រឿងត្រូវបញ្ចប់ម៉េចត្រូវបញ្ចប់អាសង្ឃលេងហ្នឹងបើអាសង្ឃលេងមិនទាន់ចប់ផងហើយអញបានឈានមុនម៉េចយល់ទេវាអត់ត្រូវទេប៉ុន្តែតួអង្គទាំងអស់លេងដោយមនុស្សសុចរិតទៅហើយកម្មរៀបចំល្មិចវាអញ្ចឹងហើយហើយអញភ្លឺដោយមនុស្សទុច្ចរិតទៅភូតគេភូតឯងឲ្យមកអកុសលកម្មមកខ្លួនឯងអញនិយាយតាមមនុស្សសុចរិតតាដល់ពេលឥឡូវបានដឹងថាកម្មវាចង់បានអញ្ចឹងចង់បានអញនិយាយខុសអញ្ចឹងតែមិនរែងតែមិនមើលចិត្តកូនអញទាំងអស់គ្នានឹងតើថាឪល្មិចយល់ទេតាមពិតណែអញត្រូវបានឈាននៅអាសង្ឃលេងជាប់គុកណែយល់ទេដល់ភាំងកាក់ចិត្តភាំងកាក់មកអញដឹងថាអូវាល្មិចឥឡូវអញថាបើកុំដឹងថាសង្ឃលេងត្រូវជាប់គុកបានជាប់សាច់រឿងអញថាឈានបែបឆាប់ឆាប់ហ្នឹងពីរថ្ងៃ4 5ថ្ងៃហ្នឹងព្រោះវាចិត្តភាំងកាក់ពេកហើយយល់ទេជើងអញមើលហើយមើលនេះមុនឈឺឥឡូវអស់លីងយល់ទេមកយប់ពីយប់អស់លីងនឹងមិនទាន់ជាអស់ហ្នឹងមិនទាន់ទាញអត្តស័យហ្នឹងអត្តស័យឈឺហ្នឹងអស់ផងទាញអស់គឺបែកភាំងកាក់ហ្មងឥឡូវសុលយល់ទេអានោះបានឈានហើយប៉ិនពូចង់និយាយប្រាប់ក្មួយថាម៉េចពូចង់និយាយថាកុំខ្វល់រឿងរ៉ាវទាំងអស់វាមឈ្នះយើងទេព្រោះអីក្មួយគិតដល់តុក្កតាមើលរឿងតុក្កតាគេសរសេរមកមានតួព្រំរសារលោកមួយហើយចុងក្រោយត្រូវឈ្នះសាច់រឿងកម្មហ្នឹងនិពន្ធមកអញត្រូវឈ្នះហ្នឹងដល់ពេលគេដាក់វិញ្ញាណចូលទៅគាត់ថាវិញ្ញាណវាចូលទៅតាមរឿងតា
ប៉ុន្តែសាច់រឿងចុងក្រោយត្រូវព្រមសារលោកនឹងឈ្នះយល់ទេគ្មានអាណាតកែសាច់រឿងបានទេហែងលេងដោយមនោទុច្ចរិតមូកម្មទុកទៅហែងលេងដោយមនោសុចរិតមូកម្មទុកទៅទៅសោយទៅប៉ុន្តែលទ្ធផលកម្មជាអ្នករៀបចំទេហើយវារៀបចំទៅតាមអីទៅតាមរឿងដែលវានិពន្ធហើយនោះយល់ទេអញ្ចឹងបានថាក្មួយកុំរវល់ស៊ីបាយដេកលក់ស្រួលរឿងអាសង្ឃលេងនឹងវាត្រូវតែជាប់គុកចុងហើយប៉ុន្តែបើឧទាហរណ៍ថាវាមិនជាប់គុកទេក៏អញមិនឈានដែរយល់ទេហើយមិនយូរទេ2ឆ្នាំហើយយូរណាស់ទៀតវាដល់ថ្ងៃដែរយល់ទេអញ្ចឹងដេកស្រួលតែតើ